តើវិញ្ញាបនបត្រសុវត្ថិភាពមានសុពលភាពរយៈពេលប៉ុន្មានឆ្នាំតើការធ្វើវិញ្ញាបនបត្រសុវត្ថិភាពឧបករណ៍ដែលមានហានិភ័យខ្ពស់តែម្ដងអាចប្រើប្រាស់បានយូរអង្វែងមែនទេយោងតាមបទបញ្ញត្តិគ្រប់គ្រងសុវត្ថិភាពឧស្សាហកម្មដែលពាក់ព័ន្ធរបស់ប្រទេសកម្ពុជារោងចក្រនិងសហកម្មនានាត្រូវតែសុំលិខិតបញ្ជាក់ឬវិញ្ញាបនបត្រសុវត្ថិភាពបច្ចេកទេសនិងឧស្សាហកម្មទៅតាមតម្រូវការ ជាទូទៅវិញ្ញាបនបត្រមានសុពលភាពរយៈពេល1ឆ្នាំ សហគ្រាសគួរតែយកចិត្តទុកដាក់លើការបរិច្ឆេទផុតកំណត់នៃវិញ្ញាបនបត្រហើយត្រូវរៀបចំលិខិតស្នើសុំបន្តសុពលភាពយ៉ាងហោចណាស់30ថ្ងៃមុនថ្ងៃផុតកំណត់ដើម្បីជៀសវាងករណីវិញ្ញាបនបត្រហួសសុពលភាព មុននឹងដាក់ពាក្យសុំបន្តសុពលភាពក៏ត្រូវពិនិត្យមើលស្ថានភាពដំណើរការរបស់ឧបករណ៍រៀបចំឯកសារឧបករណ៍កំណត់ត្រាថែទាំនិងទិន្នន័យនៃការត្រួតពិនិត្យផងដែរវិញ្ញាបនបត្រហួសសុពលភាពមិនមែនមានន័យថាឧបករណ៍នោះគ្មានសុវត្ថិភាពនោះទេ ការត្រួតពិនិត្យមុនការកំណត់និងការបន្តតិដ្ឋាការទាន់ពេលវេលាទើបអាចធានាបាននៅដំណើរការអាជីវកម្មប្រកបដោយសុវត្ថិភាពនិងអនុលោមតាមច្បាប់។